បាទសួស្ដីអ្នកទាំងគ្នាវិលតឡប់មកជួបគ្នាម្ដងទៀតជាមួយនឹងការសម្ដែងសាច់រឿងមេថ្មុកក្រមុំកំពូលដឺភៀក2ងាយដល់អ្នកទាំងគ្នារឿងនឹងគឺល្អមើលអីដបងដបងឡើយខ្ញុំគិតថាវាដូចជាមិនសូវហ្មត់ទេគ្រាន់តែហ៊ានមើលតើនឹងវាផ្លែអារម្មណ៍តិចក៏ប៉ុន្តែបន្ទាប់ពីខ្ញុំបានមើលភៀក2ភៀក3មកនោះគឺគិតថាល្អមើលខ្លាំងមែនទែនហើយក្នុងភៀក2នេះគឺគេបានឆ្លកបញ្ចាំងប្រាប់យើងថាមិនមែនមានតែ3អ្នកម៉ាម៉ារុនជាមួយនឹងចៅនោះទេដែលជាមេថ្ ជាងកាត់សក់ជាងធ្វើសក់និងផងដែរក៏ជាមេធ្មប់ដែរនិយាយចាំសញ្ញាសំគាល់របស់មេធ្មប់គឺសំពោះត្រដោយសញ្ញាផ្សេងៗគ្នាដែលមាននៅលើរូបរាងកាយរបស់គាត់ហើយមានពន្លឺណាហើយសម្បុរតែអ្នកចម្រៀងអូបេរ៉ាមួយហ្នឹងក៏ជាមេធ្មប់ផងដែរបញ្ចប់ពីការបង្ហាញហ្នឹងទៅយើងក៏លេងមកមើលជាមួយនឹងដំណើរយ៉ាងសង្ហាររបស់នារីវ័យកណ្ដាលម្នាក់ដែលគាត់គឺមានឈ្មោះថាមដាមស៊ុង ហើយមិននិយាយនឹងឈ្មោះរបស់តួអង្គនៅក្នុងหนังហ្នឹងគឺខ្ញុំសូមអះអាងម្ដងហើយម្ដងទៀតដោយសារតែវាជាសោសັບសោសៀងស៊ីងរបស់កូរ៉េខ្ញុំមិនស្ូវជាឆ្អិនមិនស្ូវជាចេះខាននឹងទេអញ្ចឹងមកមានខ្វះចន្លោះខ្វះគង់ត្រង់កន្លែងណាហ្នឹងសូមឯតាខាន់តេពេកទូផងសម្រាប់ការនិយាយឈ្មោះណាហើយនិយាយពីម្ដាមសុងនឹងគាត់ក៏បដប្រតិកម្មឲ្យដើម្បីមកដកលុយដែលគាត់បានផ្ញើនៅកន្លែងហ្នឹងណាហើយបុគ្គលិកទាំងអស់គ្រាន់តែឃើញគាត់មកដាល់ភាពនឹងម្នាក់ម្នាក់នឹងដូចជាខ្លាចគាត់ខ្លាំងមែនទេមែនតែ គឺព no ្យ nice <si ាយាមខ្លាំងមែនតែក៏ប៉ុន្តែក្នុងចិត្តរបស់វិញនឹងស្ទើរតែរត់ចេញពីកន្លែងហ្នឹងហើយអ្នកស្រីសុងមកដល់ព្រលៀមហ្នឹងក៏គាត់បាននិយាយថាមានលុយប្រមាណនឹងដោយគាត់មកទាំងអស់មកលុយដែលគាត់បានផ្ញើនៅកន្លែងហ្នឹងនោះដោយអស់មកតាមងមកកំទុកសំបីតាមម្សែនតែមីនស៊ូដែលគេគឺជាទីប្រឹក្សាផ្នែករដ្ឋវិទ្យុនៅធនាគីមួយហ្នឹងក៏បានព្យាយាមសួរទៅកាន់អ្នកស្រីសុងថាតើខាងធនាគីមានសេវាកម្មអ្វីដែលធ្វើឲ្យអ្នកស្រីមិនពេញចិត្តពួកគេអាចនឹងកែតម្រូវជូនអ្នកស្រីបានអ្នកស្រ ខើញអត់ឃើញបរិម័យដ ਾਇ របស់ខ្ញុំមានមុតអត់ខ្ញុំគិតថាវាប្រហែលជាហូជាមធ្វើខ្ញុំស្លាប់ជាមិនខាននោះទេมันយូរមិនឆាប់ខ្ញុំប្រកាសជាស្លាប់បិសារតែហូជាមហើយហើយមុខរបស់ទាំងអស់នោះគឺដោយសារតែទស្សនៈបដិមួយក្បាលនៅក្នុងកលលែងរបស់លោកនឹងឯងវាគឺជាអាវុធដ៏មុតស្រួចដែលធ្វើដ ਾਇ របស់ខ្ញុំនឹងមុតទនីគាររបស់លោកគឺពូពេញទៅដ ਾਇ គ្រោះថ្នាក់តែម្ដងខ្ញុំដឹងថាស្លាប់នៅក្នុងកលលែងនេះនៅពេលណានោះទេហើយនយោសាខារបស់លោកមកហើយចាញ់ភ្លាមមកខ្ញុំចង់និយាយជាមួយគេដកលុយខ្ញុំទាំងអស់មកអូឡងហោះចិត្តថ្មីរើងតែម្ដងកៅតឹកគាត់អ្នកឃើញណាគាត់មិនមាច់ចូលកលលែង ទនីគីររបស់គេហើយទៅកាន់ទស្សនវិដ័យមួយដៃលែងទៅរឿងទនីគីថាកាលែងទនីគីមួយហ្នឹងក៏មិនដល់គ្រោះថ្នាក់ដៃរបស់គាត់មុតហ្នឹងប្រហែលជាត្រូវហូរឈាមរដាល់ស្លាប់ហើយទៀមទៀវទៅដកលុយអ្នកទាំងអនខ្នីថ្មីអត់ជឿតាមស្រុកយើងហ្នឹងប្រហែលជាអត់មានទេដល់តែពេលគាត់ស្រែកស្លោស្លន់ចឹងទៅហ្នឹងគោមីនស៊ូរបស់យើងហ្នឹងគាត់ក៏ដឹងអំពីតម្រូវការរបស់អ្នកស្រីសុងហ្នឹងហើយចឹងគាត់ក៏ព្យាយាមសម្រស់សម្រួលដោយទិញកដោចជាច្រើនទៅឲ្យគាត់ដើម្បីបញ្ចប់រឿងហ្នឹងហើយជាមួយនឹងការតបស្នងពីរបូសរបស់គាត់នឹងឯង អ្នកស្រីសុងឃើញបំណងឲ្យសុវាយចិត្តខ្លាំងមែនតើនាងសត្វទៅបានកាដូពួកគាត់មកនោះគឺមកចង់បកករឿងដើម្បីបានរបស់ទាំងអស់ហ្នឹងឯងយើងមកមើលទួប្រុសជាមួយទួស្រីវិញនៅភៀកទី1ហ្នឹងគឺសាច់រឿងបានបញ្ចប់នៅត្រង់ចំណុចហ្នឹងឯងចឹងឥឡូវមកនិយាយបន្តនៅកន្លែងហ្នឹងតែម្ដងដោយទួប្រុសក៏បានមកជួបជាមួយនឹងទួស្រីដែលគេបានបង្ហាញអំពីកិច្ចសន្យាតាមកន្លែងរបស់ទួស្រីផ្ទះរបស់ទួស្រីបច្ចុប្បន្នហ្នឹងគឺជាកន្លែងរបស់គេដែលបានទិញតពីគេរួចមកហើយម៉ តែមួយនឹងពីបរិសុទ្ធម្នាក់មានឈ្មោះថា김지용ដែលជាអ្នកជិតខាងរបស់គាត់កាលពីមុនរយៈពេល50ឆ្នាំមកហើយអញ្ចឹងហើយគាត់រស់នៅកន្លែងហ្នឹងស្របច្បាប់គាត់ក៏មានកិច្ចសន្យាទិញលក់ពីបរិសុទ្ធម្នាក់ហ្នឹងដែរគឺមានត្រឹមត្រូវតែម្ដងលោកយាយទី2ក៏បានយកកិច្ចសន្យាហ្នឹងមកឲ្យគ្រប់គ្រប់គ្នាមើលកិច្ចសន្យាហ្នឹងដោយសារតែវារសាຕົក50ឆ្នាំជាងហើយនោះដល់ពេលនេះអញ្ចឹងវាលះហាយអបនឹងថាលះហាយចំកាលណាទេធ្វើឲ្យកិច្ចសន្យាហ្នឹងក៏អត់អាចមានប្រសិទ្ធភាពបាន គឹមជីយុងដែលជាអ្នកលូឲ្យគាត់នឹងមកដើម្បីធ្វើជាសះស្ប័យណាក៏ប៉ុន្តែគឹមជីយុងនឹងលេខាខាងទូប្រុសប្រាប់ថាគាត់បានស្លាប់រយៈពេល2ឆ្នាំហើយហើយកូនប្រុសរបស់គាត់នឹងបានយកផ្ទះមួយនឹងទៅលូឲ្យខាងទូប្រុសហ្នឹងឯងនិយាយចំគឺកូនប្រុសរបស់គឹមជីយុងនឹងធ្វើស៊ីលោកໃຫຍ່ណាដោយសារតែកម្មសិទ្ធិផ្លងចាស់កាលពីមុននឹងវាចាស់យូរពេកហើយឥឡូវនឹងវាលះហែកបែបអីទៀតចំណែកឯខាងទូប្រុសហ្នឹងគេមានកិច្ចសន្យាសម្ាយថ្មីដែលវាមានសុពលភាពត្រឹមត្រូវអញ្ចឹងហើយទូស្រីក៏បាន ព្រោះឯទូប្រុសហ្នឹងបានប្រាប់ឲ្យម៉ាម៉ាទាំងពីររមជាមួយទូស្រីហ្នឹងរឿយៗតែញរយៈពេលពីសប្តាហ៍ដោយនាងក៏បានមកសួរថាឲ្យនាងរើសចេញសុកសុកបែបហ្នឹងយ៉ាងម៉េចក៏ការពូននេះជាកំពុងញើសឈាមរបស់ពួកគាត់ហ្នឹងអស់រយៈពេលជាង50ឆ្នាំមកហើយឬក៏ទូប្រុសធ្វើបំណងសរសែតែគុំគួនកាលពីថ្ងៃមុនហ្នឹងដែលនាងបានទៅបោកកីបដួលនៅក្នុងម៉ាតប្រំទាំងទៅជះទឹកដាក់គេមួយកន្ទុលនៅចំពីមុខហាងកាលពីមុនហ្នឹងឯងទូប្រុសលើកគឺបែបហ្នឹងហើយហ្នឹងក៏មានអារម្មណ៍ថា បងមិនអាចទៅរួចនោះទេគេជាអ្នកចំនួនណាមិននឹកសារតែរឿងមិនប៉ុណ្ណឹងមកចំណាយលុយមកទិញសងសឹកអញ្ចឹងនោះទេតែយ៉ាងណាក៏ដោយកូខាំងតួស្រីនឹងគឺមិនអាចមកនៅលក់ដូរក្នុងផ្ទះនឹងបានទេហើយបើចង់លក់នឹងតើតែមានការដោះដូរដូចជាការជួលកាអីណាបើមិនអញ្ចឹងទេនឹងក៏គួរតែមកលុតចង្គង់សុំទោះគេទៅបានវាអាចទៅរួចមិនមែនចេះតែម៉ូតូវ៉ាចង់លក់នៅកន្លែងនឹងបន្តដល់មិនអោយអីគេនោះទេដល់តែពេលតួប្រុសចាក់ចេញទៅនឹងតួស្រីគេក៏បានស ទូប្រកបតបទៅវិញថាលក្ខខណ្ឌនៃការជួលនឹងគឺតម្រូវឲ្យខាងទូស្រីនឹងកក់ចំនួន100000ដុល្លារហើយចំណាយប្រចាំខែនៃការជួលនឹងមួយខែ20000ដុល្លារផ្សេងទៀតព្រះហើយតរយណាបានលោកហើយហើយនិយាយនឹងដាក់តម្លៃនឹងគឺមិនអោយគេជួលកើតតែម្ដងណារួចហើយគាត់ក៏បានដាចាក់ចាញ់ជួលឡានរបស់គាត់នឹងទៅបាត់ចំណាយអ្នកទាំង3នៅវិញនឹងកំពុងតែឈរធ្វើមុខស្អុយឯងមិនដឹងថាទៅរកប្រាក់ពីណាមកនោះទេ ហើយមិនដូចតែខ្ញុំថាអញ្ចឹងគឺលោកនាយកមួយហ្នឹងគឺដាក់តម្លាយមិនអោយគេជួលកားតែម្ដងសូម្បីតែលេខារបស់គាត់ក៏បាននិយាយដែរថាតម្លាយមួយហ្នឹងវាមិនសមគ្រប់ទេពួកគាត់បើហេតុជីគ្មានលុយជួលទេតែទោះប្រុសថាកុំសើចជឿទស្សនៈខាងក្រៅពេកពេលខ្លះហ្នឹងគាត់គ្រាន់តែសម្ដាយនោះទេចំណែកឯលោកនាយកទី2ក៏បានមកសួរលោកនាយកធំថាម៉េចដែរបងស្រីបងស្រីមានអំណះអំណាងស្រ័យអីនៅទាក់ទងជាមួយនឹងបញ្ហាហ្នឹងទូស្រីក៏បានសួរទៅលោកន អាក្រន់ដល់100000ដុល្លារហ្នឹងប្រហែលជាមិនមានបញ្ហានោះទេបងស្រីហ្នឹងប្រកាសជាមានហើយមិនអញ្ចឹងហើយក៏មិនថាដល់ពេលយប់ហ្នឹងគោលោកយាយធំបាននិយាយថាសុំបីតាមែនដុល្លារហ្នឹងក៏គ្មានសល់ផងព្រោះយើងរកបដាស៊ីបដាមិនអត់ចាយនោះទេលោកយាយទី2ក៏បានសួរថាស៊ីអស់ប្រមាណទៅលោកយាយធំក៏បានលើកឡើងថាចុះមើលទៅឯងស៊ីមើលអស់ប្រមាណហ្នឹងឃើញអត់មែនហ្នឹងហើយមូលហើយខ្ញុំប្រាប់ពាក្យស៊ីហ្នឹងអសរសាយផងវាអាចរੂមន្តិចក៏មិនតែសាច់រឿង ចុកកម្មាចានហើយឥឡូវនឹងឆ្អឹងជើងជ្រូកឯណាប៉ណ្ណាណៃអង្គៀមជើងគូផងមិនដឹងហ្នឹងឯងតួស្រីមិនដឹងថារកវិធីបែបណាទេក៏បានតែគេញសិទ្ធិសិទ្ធិបាស់ដៃបាស់ជើងទៅសម្រាប់តែលឺសំឡេងក្រាស់របស់គេនឹងឲ្យស៊ីញ៉ូនៅខាងក្រោមមកក៏បានតែអឺតបង្អួចដើម្បីទៅមើលនៅខាងក្រៅហ្នឹងហើយក៏បានស៊ីញ៉ូគ្នាថាឆាតតាម Messenger ទៅខាងប្រុសគេក៏បានឆាតថាគេមកនឹងគ្រាន់តែមកចង់មើលនឹងតែប៉ណ្ណោះទេឆ្លាញ់យ៉ាងហ្នឹងទៅពីប្អើមល្ហែម អបតតមកនឹងព្រឹកស្អាតឡើងកូនលោកយាយនឹងក៏បាននឹកឃើញថាគួរតែដំឡើងថ្លៃបបោររបស់គាត់លក់ពី3ដុល្លារមក5ដុល្លារវិញរួចឲ្យកុំវិភាគសារគ្នាដើម្បីទៅធនាគាររោគចិត្តលុយគេតែថាតួស្រីនឹងបានចាញ់ទៅបាត់ទៅហើយគឺចាញ់មកធនាគារដែរក៏ប៉ុន្តែមកជួបក្រាស់ណាគឺជួបនៅខាងក្រៅដើម្បីសួរថាតើធ្វើមិនអាចបាន គំជៃពីធនីកាបានហើយនាងក៏បានរៀបរាប់ទៅហើយទូប្រសថាងមានអីបបាកបើលោកយាយមានរបរមានផ្ទះមានអីចឹងហ្នឹងឆាប់និយាយមកត្រូវការប្រមាណទូស្រីក៏បានរៀបរាប់ពីដំណាដំតងថាផ្ទះរបស់លោកយាយបច្ចុប្បន្នហ្នឹងគឺគាត់ទិញពីបារោម្មេញាការពីមុនរយៈពេល50ឆ្នាំជាងមកហើយក៏ប៉ុន្តែឥឡូវហ្នឹងគាត់បានស្លាប់បាត់ទៅហើយហើយកូនប្រុសរបស់គាត់បានយកផ្ទះមួយហ្នឹងទៅលក់ឲ្យអ្នកដទៃផ្សេងទៀតដែលគេមានប្លង់កម្មសិទ្ធិមានកិច្ចសន្យាទិញលក់ត្រឹមត្រូវចំណែកឯពួកនាងទាំងបីវិញគឺអត់មាននោះទេ អ៊ីចឹងតើនាងអាចប្រើប្រាស់វាដើម្បីតែខ្ចីលុយចំនួន100000ដុល្លារបានដែរឬអត់ពីធនធានគីគ្រាន់តែលើក២បែបនឹងព្រាមនឹងតួប្រុសក៏ចង់ឆ្លក់ទឹកហើយហើយក៏បានភ័យជាខ្លាំងផងដែរមើលទៅដូចជាគេខកចិត្តនឹងអ្វីមួយយ៉ាងណាណាដូចក៏បានប្រាប់ទូសរសេរថាចាំគេប្រាប់ពីព័ត៌មានលម្អិតលើក្រោយទៀតក៏ប៉ុន្តែលោកយាយរស់ទីយូបែបនឹងហើយក៏គូតែមានដីអាចលត្រួតផ្សេងផ្សេងដូចជានៅតំបន់ភ្នំនៅស្រុកកំដារឬក៏នៅកន្លែងណាផ្សេងហើយមានដែរឬក៏អត់ ទួលថ្ងៃថាអត់មាននោះទេខាងប្រុសគេក៏បជាថាគិតឲ្យច្បាស់មើលមិនគួរអត់នោះទេទួលស្រីនៅតែឆ្លៅរដាថាគ្មានតែម្ដងខាងប្រុសក៏រាន់ទៅលឿនចឹងហើយនឹងគេដូចជារំជួលចិត្តខ្លាំងមែនទែនក៏បានស្រែកថាម៉េចបានជាលោកយាយចេះតែជឿមនុស្សប្រេះផ្ដាសអញ្ចឹងឥឡូវឃើញអត់ហេតុអីហេតុអីប្រកាសជារលាយអស់មិនខាននោះទេទួលស្រីឃើញចឹងក៏ទៅខាងខាងប្រុសនឹងគេចាត់ទុករឿងទាំងអស់ហ្នឹងកើបឡើងចំពោះគេប្រហែលជាស្រឡាញ់ខាងស្រីនឹងខ្លាំងមែនទែនហើយ ក៏ប៉ុន្តែខាងប្រុសគាត់ក៏បានដកដៃនឹងបាននិយាយថាឡើយនឹងគេត្រូវត្រឡប់ទៅធ្វើការវិញហើយខាងមីនស៊ូនឹងគេក៏បានងើបចេញមកហើយទូស្រីវិញក៏បានសួរបញ្ជាក់ថាមិនដែរលុយ100000ដុល្លារនឹងពីសប្តាហ៍អាចប្រគល់ឲ្យខ្ញុំបានដែរឬក៏អត់ហើយខាងមីនស៊ូនៅវិញនឹងគឺឡើងតុនជើងតែម្ដងតុនជង្គង់ឈលែងនឹងណាក៏ប៉ុន្តែចេះតែជួយនិយាយញញឹមដាក់ទូស្រីឬហើយក៏ចេញមកខាងក្រៅនឹងដើមអស់លងតែម្ដងដូចគេបាក់សម្បត្តិដូចគេខកចិត្តរឿងអីមិនយ៉ាងម៉ តែទូស្រ័យជឿគិតនឹងចិត្តថាហេតុតែគេស្រឡាញ់ខ្ញុំបើអាចជោគរឿងហ្នឹងដូចជារឿងរបស់គេអញ្ចឹងបានជាដ่าអស់លោកដល់ថ្នាក់ហ្នឹងចំណែកលោកយាយតាំងពីនេះទៅវិញក៏បានដ่าទៅសុំខ្ចីលុយ២ធានាគេរដាក់២កំចីក៏ប៉ុន្តែអត់មានធានាណាមួយហ្នឹងទទួល២កំចីរបស់គាត់នោះទេនិយាយចំគឺមិនអាចឲ្យគាត់ខ្ចីលុយបានទេដោយសារតែគាត់អត់មានទ្រព្យបញ្ចាំអត់មានការងារពិតប្រាកដឲ្យប៉ុណ្ណឹងហើយហ្នឹងហើយមនុស្សខ្ចីលុយគេដល់ទៅ100,000ដុល្លារមាននរណាគេឲ នៅពេលដែលគាត់ជិះមកខាងក្រៅនោះស្រាប់តែបានឃើញផ្លាកដែលគេបានបិទថាអាចខ្ចីដល់1000ដុល្លារណោះអញ្ចឹងគាត់ក៏បានទៅតាមទីតាំងមួយនោះដើម្បីទៅរកក៏មិនតែកន្លែងនោះគឺជាកន្លែងឈ្មោះទុចចរិតដែលរ៉ុកស៊ីការ៉ូខេរ៉ុកស៊ីអីព្រំដោះស្រីៗក្មេងៗយ៉ាងទៅអញ្ចឹងហើយគាត់រាន់តែលឺយ៉ាងភ្លៀមនោះក៏គេសោកចំអកទៅកាន់លោកយាយខ្លាំងមែនទែនរហូតដល់គំទឹកមីចេញពីមាត់នោះប្រឡាក់លោកយាយទាំងពីរយ៉ាងជូបខ្លួនតែម្ដងហើយចំណែកឯលោកយាយធំក៏បានព្យាយាមតុបកំហឹងរបស់លោកយាយទីពីរថាតុបអារម្មណ៍តុបអារម្មណ៍កំទាន់ខឹង ព្រោះដូចមនុស្សធម្មតាអញ្ចឹងគឺយើងមករលុយរបស់គេតែលោកតាកែម្នាក់ហ្នឹងក៏បានសោចហើយសោចទៀតចំអកទៅកាន់លោកយាយថាវាពិតជាគួរឲ្យអសំណើចខ្លាំងមែនតேនហើយលោកយាយធំក៏បាននិយាយថាបើមិនអាចឲ្យខ្ញុំបាន100,000ដុល្លារហ្នឹងទេតែ50,000ខ្ញុំយកដែរហើយខ្ញុំនឹងសងត្រឡប់មកវិញជាមួយអត្រាការប្រាក់ខ្ពស់បំផុតតាមដែលអាចធ្វើទៅបាននិយាយចំគឺគាត់ព្យាយាមរស់ដូចជាមនុស្សទូទៅសាមញ្ញធម្មតាអញ្ចឹងឯងក៏មិនតែតាកែក៏បានប្រាប់ឲ្យវិញថាអ្នកលោកយាយឥឡូវហ គំថាទៅ100000ដុល្លារឬក៏50000ដុល្លារសំបីតែ50ដុល្លារហ្នឹងក៏លុយទៀតទាំងពីរហ្នឹងມັນមានតម្លៃស្មើនឹងលុយនឹងផងពួកកលែងគេហ្នឹងដូចជាកលែងតេញស្រីក្មេងមកបំរើការកលែងការ៉ូខេហាលើតើអញ្ចឹងភ្លៀមហ្នឹងលុយទៀតទាំងពីរហ្នឹងក៏បានដកធរអាដាក់នៅលើហឹងសិនចាត់ការក្មេងម្នាក់ហ្នឹងសិនមើផ្ញាច់ផ្ញាច់ផ្ញាច់លុយទី2នៅវិញហ្នឹងដាក់តែមួយដាយទេគោបរិភោគម្នាក់នោះសន្លប់ផ្ងាជើងបៃមពុម្ពស្កលតែម្ដ ច្រៃដល់មករកអើហើយប្រាប់ហើយថាมันចង់มันចង់ទេចាប់បិទចោលនៅលើជាងអញ្ចឹងហ្មងហើយរៀងម្ដងចំណែកឯខန်းប្រមិនស៊ូនៅវិញហ្នឹងបន្ទាប់ពីម្ដងកន្លែងធ្វើការវិញដូចជាអស់ពលឹងពលះធ្វើការតែម្ដងអស់កំឡុងកំហៃនៅក្នុងខ្លួនហើយលែងល្វីលបុលអីទាំងអស់តែម្ដងស្របពេលនឹងដែរហ្នឹងអ្នកស្រីសុងក៏បានមករករឿងបន្តទៀតហើយថាណែមើលណែខ្ញុំប្រកាសជានឹងគ្រូធ្នាក់ទៀតដែរប្រហែលជាស្លាប់នៅពេលណាផងក៏មិនដឹង មូលនៅក្នុងទូទានាគី ATM របស់លោកហ្នឹងខំខ្ញុំខ្ញុំប្រកាសជាស្លាប់ជាខាងនោះទេមនុស្សស្ម័ណណាក្រាន់តែមកដកលុយនៅទូ ATM ទានាគីរបស់ពលលោកសោះហ្នឹងធ្វើឲ្យខ្ញុំមានគុណធម៌ដល់ប៉ុណ្ណឹងសោះមកទៅទានាគីរបស់លោកហ្នឹងពពុះពេកតើគ្រោះធ្នាក់តែម្ដងគឺអសន្តិសុខខ្លាំងមែនតែនយីនិយាយពីថាអាចចេះតែមានតែម្ដងណាហើយគាត់ក៏បានមកបញ្ជាឲ្យក្រុមពួកខ្ញុំដកលុយឲ្យគាត់ទៀតដែរគឺលុយផ្ញើទាំងអស់ហ្នឹងគឺដកយកទាំងអស់តែម្ដងព្រោះថាមិន ត្រពែដាមីនស៊ូរបស់យើងនឹងកំពុងតែសែតផងយ៉ាងហោចក៏គេបាននិយាយថាដកក៏ដកទៅលុយអ្នកស្រីមេនម៉ានឹងដកទៅញ៉ះអោះទៅក៏អត់ប្រាប់នៅថ្ងៃក្រោយទៀតព្រោះតែលើបែបហ្នឹងភ្លីមនឹងគ្រប់រូបគ្នាក៏ចាប់ដាំភ្ជាប់អោលយ៉ាងខ្លាំងសំបីតែអ្នកស្រីសុងក៏ភ្ជាប់អោលថាលោកក៏អីថ្ងៃហ្នឹងប្រធានរបស់គេលឿងយ៉ាងហោចហ្នឹងក៏បានមកសម្រុះសម្រួលនឹងបានបញ្ជាឲ្យមេនស៊ូនៅវិញចឹងសុំទោសអ្នកស្រីសុងទៅដោយលុតជង្គង់តែម្ដងអ្នកស្រីសុងថាគាត់មកហ្នឹងមិនមែនមកកលរឿងចង់បានការលុតជង្គង់ចឹងទេធ្វើมือទៅញុំនឹងដូចជាមនុស្សសាហាវប្រិភស័យពេក ប៉ុន្តែពីដែលទួស្រីរបស់យើងក៏បានទៅដល់យកឯកសារដែលមានស៊ូផ្លិចនៅលើតុកមុននឹងហ្នឹងក៏បានឃើញទឹកធភាពនឹងទាំងអស់ធ្វើឲ្យនេះនឹងខឹងចំពោះអ្នកស្រីសុងនឹងខ្លាំងមែនទែនអញ្ចឹងហើយចាំឱកាសទៀតក៏បានតាមអ្នកស្រីសុងនឹងបន្តពីគាត់នឹងបានក៏ដោពីទនីគីដែលបានសងជំងឺចិត្តមកគាត់យ៉ាងសប្បាយរីករាយនឹងឯងក៏ទួស្រីរបស់យើងបានតាមប្រកិតប្រកិតមិនដឹងថាយ៉ាងណាយ៉ាងណាទេអ្នកស្រីសុងនឹងគឺត្រូវស៊ុបเปอร์របស់ទួស្រីឯងមិនដឹង បដាបដាសោចបដាសំអាងចិត្តខ្លាំងមែនតើនោះទួស្រីក៏បានផ្ដាត់មួយរាមដៃរបស់នាងបញ្ជាឲ្យសัตว์មូសមួយក្បាលហើរចូលក្នុងមាត់របស់អ្នកស្រីសុងហ្នឹងផ្លុកតែម្ដងឆ្ងាញ់ហ្មងហើយតមួយហ្នឹងមិនសុំទេងុំណោះបញ្ជាអាមូសទាំងប្រមាណនៅក្នុងលੂហ្នឹងឲ្យចេញមកតាមคําអ្នកស្រីសុងទាំងអស់ឡើងផ្អើលនៅពេញផ្លូវហ្នឹងណាផ្អើលសុទ្ធតែមូសមិនផ្អើលមនុស្សទេអ្នកស្រីសុងឃើញចឹងហើយក៏ព្យាយាមស្រែកឲ្យគេជួយផងវាយមូសផងជួយញុំផងជួយ សុខៗនឹងកូនយាយរបស់នាងបានមកដាក់នាងម្តាយផោនឹងបានអស់នាងត្រឡប់ទៅកន្លែងរបស់គាត់វិញដោយគាត់ក៏បានបន្ទោសថាក្រែងតែជួបជាមួយនឹងបុគ្គលិករ៉ៃវត្ថុនានាគីអីមិនបានជាដាស់បង្ករឿងអញ្ចឹងចាំឲ្យគេដឹងថានាងគឺជាមេធំមែនទោះស្រីថានាងបានទៅជួបទីប្រឹក្សារ៉ៃវត្ថុនានាគីរួចហើយគេថាពីសប្តាហ៍នឹងអាចយកលុយមកឲ្យយើងចំនួន100,000ដុល្លារបានមិនអីនោះទេឬបែបនេះហើយលោកយាយទី2នឹងក៏ឆ្ងល់នឹងស អញ្ចឹងហើយតួស្រីក៏សម្រេចចិត្តប្រាប់រឿងរ៉ាវការបាត់ទាំងអស់ទៅកាន់លោកយាយទាំងពីរតែម្ដងទៅថាបុកកិលិករាញ់វត្ថុនៅក្នុងទនីគារម្ដៅនោះនឹងគឺជាសងសារបស់នាងដែលគេគឺមានឈ្មោះថាមីនស៊ូគាត់ពិតជាស្រឡាញ់ខ្ញុំដោយស្មោះខ្លាំងណាស់បន្ទាប់ពីគាត់បានដឹងរឿងរ៉ាវនឹងភ្លៀងហ្នឹងគាត់ចាត់ទុករឿងទាំងអស់ហ្នឹងដូចជារឿងរបស់គាត់ចឹងហើយមើលទៅគាត់ហ្នឹងគឺពិតជាវិបាកចិត្តខ្លាំងមែនទែនពួកយើងជួបគ្នាហើយស្រឡាញ់គ្នាអារម្មណ៍របស់យើងវិញ្ញាណរបស់យើងហាក់ដូចជាផ្សព្វនៅជាមួយគ្នាចឹងមកកាន់បានជាបំផ្ទុះមួយដោះធំដែលធ្វើឲ្យអារម្មណ៍របស់យើងដូចជាស្និតស្នាលនិងមានភាពកក់ក្តៅទៅវិញទៅមកខ្លាំងមែនទែន អណ្ងហើយគឺគេហៅថាស្នេហាពੁੱッドដល់តែពេលលោកយាយទី2ក៏ឆ្ងល់ក៏បានសួរតើលោកយាយធំថានាងចង់និយាយពីអីមានន័យថាម៉េចទៅបងស្រីចា៎ចែលោកយាយធំក៏បាននិយាយថាអញក៏មិនដឹងដែរវៃបើអញដែរស្គាល់ស្នេហាផងតែបើគិតមើលទៅវាគ្រាន់តែជារឿងអត់ប្រយោជន៍ទេមើលទៅក៏តែអញ្ចឹងចុះលុយហាលោកយាយធំនឹងក៏បានអស់ទួស្រីទៅឆ្លកកញ្ចក់នឹងបានប្រាប់អំពីសញ្ញាថ្មុករបស់គាត់នៅលើខ្លួនរបស់ថ្មុកនីមួយនេះ គំថាឡើយគ្រាន់តែជាមនុស្សធម្មតាដែលគេមកឆ្លលាញ់យើងនោះគឺប្រកបជាសម្លឹងមើលទ្រពសម្បត្តិផលធានរបស់យើងជាមិនខាននោះទេតើឯងមានស្អីរត់ថ្ងៃហ្នឹងគិតថាឯងមានសិលហ្នឹងមែនដើម្បីយកទៅដោះដូរជាមួយនឹងការឆ្លលាញ់របស់ឯងហ្នឹងវាពិតជាគួរអស្ចារ្យខ្លាំងណាស់គួរទៅប្រឹងប្រែងដឹកបបោយកទៅឲ្យគេទៅវាល្អជាងនិយាយចំគឺគាត់មិនចង់ឲ្យគ្រួសារឈ្មោះរបស់គាត់នឹងមានស្នេហាតែម្ដងណាមិនអាចយកចិត្តមនុស្សទេព្រោះគ្រប់មនុស្សទាំងអស់សុទ្ធតែមានចិត្តពុះពល់និងផលកុហកច្រើនណាស់មិន momentum របស់យើងនៅវិញនឹងគឺគាត់កំពុងតែ momentum បំរើការងារក្រៅម៉ោងនៅកន្លែងចាយច່າຍមួយហ្នឹងឯងគឺអ្នកស្រីស៊ុងហ្នឹងឯងដែលមើលទៅគឺនឹងពីបាត់ជាសប្បាយចិត្តជាមួយនឹងការងារខ្លាំងមែនតើរហូតដល់អ្នកស្រីស៊ុងហ្នឹងដ៏ជាពេញចិត្តជាមួយនឹងការងាររបស់គេខ្លាំងទៅម្ពឹតនៅពេលយុបរៀបនឹងបတ်តោមហ្នឹងក៏បានមកសរសើរគេនឹងបានប្រាប់គេទៅផ្ទះក៏ប៉ុន្តែ momentum នៅវិញហ្នឹងនៅពេលដែលឃើញថាអ្នកស្រីស៊ុងកំពុងតែរាប់លុយដូចជាផ្នែករបស់គេហ្នឹងក៏វាឃើញតែលុយតែម្ដងណាក៏បានបន្លំមក គ្រីមម្នាក់នេះដែលសិស្សុងក៏បានប្រាប់ថាមិនអីនោះទេថ្ងៃស្អែកយកលិខិតប្រមព្រៀងនៅទនីគីទាំងអស់មកគាត់នឹងសញ្ញែឲ្យទាំងអស់តែម្ដងទាំងអាថ្លៃដាក់ពីទៀតទាំងថ្លៃអ៊ីនស៊ឺរ៉េនទាំងអស់ហ្នឹងគឺគាត់ប្រកាសជាយល់ព្រមសញ្ញែឲ្យហើយមីនស៊ូថាគេមកធ្វើការនៅទីនេះមិនមែនគ្រាន់តែរឿងនឹងនោះទេគេគេគ្រាន់តែចង់រកចំណូលបន្ទាន់នោះទេក៏ប៉ុន្តែទោះជាយ៉ាងនេះក្តីក៏គេនៅតែអរគុណអ្នកស្រីផងដែរដែលបានផ្តល់ឱកាសការងារឲ្យគេនៅទីនេះផងដែរតែមីនស៊ូនៅវិញហ្នឹងដូចជាមនុស្សមិនគួរឲ្យទុកចិត្តតែម្ដងណាបន្ទាប់ពីឃើញលុយហើយគឺភ្នែករបស់គេក៏លេចក្លាប់ក្លឹកក្លាប់មើលតែលុយនឹងឯងមិនដឹងថាគិតអីក្នុងចិត្តនោះទេ លោកយាយធំជាមួយលោកយាយទី2នៅពេលដែលសម្រាកនេះវិញហ្នឹងក៏លោកយាយទី2បានសួរថាចុះបើជីហុងតួស្រីរបស់យើងហ្នឹងដឹងការពិតតានងគិតយ៉ាងម៉េចទៅលោកយាយថាបើសិនជានាងមិនដាច់បន្តទៅមុខទៀតបាននៅតែមានតំណាក់ទំនងជាមួយមនុស្សនាងប្រកបជានឹងមានលទ្ធផលដោយម្ដាយរបស់នាងជាមានខ្លានោះទេលោកយាយទី2ថាកុំនិយាយបែបហ្នឹងប្រយ័ត្ននាងលឺព្រោះរឿងហ្នឹងវាដូចជាប្រៃផ្សៃចំពោះនាងពេកហើយតួស្រីរបស់យើងនេះវិញហ្នឹងបន្ទាប់ពីត្រូវលោកយាយស្រីបន្តក យ៉ាងហើយគាត់ក៏កំពុងតែមិសិនចើទៅសួរណាក៏ប៉ុន្តែមិនហ៊ានផ្ញើអពីតនឹងចេញទេដោះសួរថាតើមិសិននោះពិតជាឆ្លើយខ្ញុំមែនដែរឬក៏អត់តែរបៀបថាវាយឲ្យលុបវាយឲ្យលុបណាអត់បានចុចផ្ញើចុចបញ្ជូនទៅនោះទេហើយចំណែកឯទូប្រុសរបស់យើងឯនេះវិញគឺគាត់ក៏កំពុងតែសួរទៅលេខាគីមថាមួយជួយមនុស្សម្នេតើជាតកែហាងបាយមន់ដែលយើងបញ្ជូនទៅសើបការនោះបាត់ដំណឹងឈឹងលោកបានទៅតាមរកគេຫມត់ចាប់ដែរឬក៏អត់លេខាគីមក៏បាននិយាយថាគាត់បាន នៅពេលលៀនយុនហោះណាឡានរបស់បរិភរម្នាក់ដែលបានទៅសិកានៅឯផ្ទះរបស់ទូធមុបរបស់យើងនឹងឯងគឺឃើញតែឡានទេនៅពេលលៀនយុនហោះគាត់គិតថាបរិភរម្នាក់នឹងបានឡើងយុនហោះគេចចេញទៅប្រទេសជិនបាត់ហើយព្រោះថាអត់បានឃើញមនុស្សឃើញតែឡានចឹងព្រោះថាបរិភរម្នាក់នឹងជាប់ដំណល់គេចรางណាស់ហើយចំណែកទូស្រីរបស់យើងឯណេះវិញគឺដូចជារង់ដងចឹងគឺនាងបានទៅទូលរបទូលមហោបរបស់នាងនឹងយកទៅដាក់ឲ្យអតីតជនតាមផ្ទះរបស់នាងយ៉ាងស្របៃរីរាយត្រង់ពេលនឹងផងដែរដោយឆ្លងកាត់ទនីគីនាងក៏បានទៅលបມືក្រាស់របស់នាងមីនស៊ូនឹង តតានៅកន្លែងណាក៏ដោយឬក៏អត់ក៏ប៉ុន្តែអ្វីដែលនាងមើលឃើញគឺធ្វើនាងខំអមណងដោយសារតែมันបានឃើញក្រាស់របស់គាត់នៅកន្លែងណឹងតាល់តែសចឹងហើយគាត់ក៏បានដោះចាក់ចែងពីខាងមុខទនីគីរឿងទៅស្រាប់តែបានទៅឃើញមីនស៊ូនោះកំពុងតែដោះកាន់ផ្កាមួយបាច់យ៉ាងយំយំៗដោយបានចូលទៅកន្លែងធ្វើការនោះទេចឹងបានដឹងថាទៅណានាងក៏បានសម្ដែងចិត្តដោះទៅតាមខាងក្រោយដើម្បីឲ្យដឹងថាមីនស៊ូនោះយកផ្កាទៅឲ្យនាងឬក៏យកទៅធ្វើបុណ្យសពដោះមកដល់ហាងសាច់កាប់ក៏ឃើញថាមីនស៊ូបានចូលទៅកន្លែងហាងសាច់កាប់នឹង ហើយនៅពេលហ្នឹងតួស្រីគេក៏បានដើរទៅខាងមុខហ្នឹងឃើញថាខាងមុខហ្នឹងគឺវាបាក់ចាប់ពីម៉ោង4រសៀលរហូតដល់ម៉ោង2ភ្លឺអញ្ចឹងហើយបានជាថ្មើនេះគេមកចូលកន្លែងហ្នឹងបានវាមិនអាចទៅរួចទេតើគេមកជួបអ្នកណាគេនៅកន្លែងហ្នឹងតួស្រីដែលមានការងឿងឆ្ងល់ខ្លាំងពេកក៏បានដើរទៅមើលនៅខាងមុខទ្វាររបស់គេហ្នឹងអើតលើមចុះឡើងចុះឡើងទៅត្រាប់តែឃើញអាបលាស់មួយវារហែកអាចមើលទៅខាងក្នុងឃើញណាក៏ឃើញថាមីនស៊ូរបស់គាត់ហ្នឹងក ចប់បណ្ដោយធ្លាក់ខ្លាំកដុកវៃខាងខុសគ្នាមកក៏ផ្លោះជិះទៅរួចតែម្ដងណាអញ្ចឹងហើយគឺគេថាមីនស៊ូនេះមិនអញ្ចឹងមណ្ណោះចិត្តទៀតក៏បានយកទូរស័ព្ទចុចទៅរកមីនស៊ូនឹងហើយអើយមីនស៊ូនេះពិតជាយ៉ាប់ខ្លាំងមែនតើឃើញតែលុយហ្មងណាអញ្ចឹងហើយគេក៏បានមកលើកទូរស័ព្ទក៏ប៉ុន្តែដោយសារតែឃើញថាជាលេខរបស់តួស្រីនោះគឺគេបែរជាមិនលើកនោះទេចំណែកអ្នកស្រីនោះក៏បានសួរថាម៉េចដែរក្រុមហ៊ុនមែនក៏ប៉ុន្តែមីនស៊ូក៏បានស្ទុះទៅ បន្តក្រោយមកនឹងស្រាប់ទៅលើសំឡេងក្តៀងនៅខាងក្រៅនោះវិញដោយទួស្រីរបស់យើងបានទម្លាក់អាថាបាយរបស់គាត់នឹងខ្ទេចខ្ទីអស់តែម្ដងវល់នៅខាងមុខផ្ទះរបស់គេហ្នឹងខូចចិត្តឲ្យនោះចាំកាលទៀតមិនបោកប្រសិនទៅទុកធ្វើអីហើយដោយសារតែទ្រមមិនបាននឹងក៏ក្តៅក្ហាយយ៉ាងខ្លាំងក៏បានស្រែកនៅក្នុងចិត្តក្នុងគូក្បាលរបស់នាងយ៉ាងខ្លាំងណាធ្វើឲ្យផ្ទះរបស់អ្នកស្រីសុងនៅវិញនឹងក៏រង្គើដូចជារមជួយផែនដីចឹងឯងធ្វើឲ្យពួកគាត់ខ្លាចខ្លាំងមែនតើអាហ្នឹងឯងសំរ អារានិយកថានេះមិនគួរធ្វើបែបនេះទេយោធម៌ពុទ្ធរបស់នេះមកប្រើប្រាស់ក្នុងផ្លូវចំពោះមនុស្សមិនបានការអញ្ចឹងក៏បានដល់ចាក់ចែងពីកន្លែងទាំងពិបាកច្រតទៅហើយចំណែកឯមីនស៊ូនហ្នឹងគឺមុនហ្នឹងមូលហេតុដែលគេមកតាកតាំងទូស្រីដែលសាទៅគិតថាទូស្រីហ្នឹងគឺមានផ្ទះមានចម្ដូនពីរអ្នកចាស់ចាស់ហើយហើយមានផ្ទះមានរបរត្រឹមត្រូវអញ្ចឹងណាអញ្ចឹងប្រកបជាអាចសល់ទ្រព្យសម្បត្តិស្លៃច្រើនអញ្ចឹងបានគេមកតាកតាំងហ្នឹងគឺគេមិនមែនស្លាញ់ទូស្រីទេក៏ប៉ុន្តែគ្រាន់តែមើល មិនសុមរៈនេះគឺមើលឃើញតែលុយទេហើយចំណែកតួប្រុសនៅវិញនោះបន្ទាប់ពីបើកឡានឆ្លងកាត់ទីនេះឃើញតួស្រីដូចជាដើរកំពុងតែវិបាកចិត្តគេក៏បានចុះពីឡានដើម្បីមកស៊ូនោមតួស្រីទៅខណៈពេលដែលតួស្រីនៅវិញនោះគឺភឹកទឹកដោះគោឡើងសំបងតែម្ដងខាងតួប្រុសឃើញចឹងហើយនោះក៏បានប្រាប់ថាឥឡូវនេះសំបងឯងគួរតែត្រឡប់ទៅផ្ទះវិញទៅនៅខាងក្រៅថ្មនឹងចឹងវាមានប្រូតធ្នាក់ខ្លាំងណាស់មនុស្សមនីទាំងអស់នោះមិនគួរឲ្យទុកចិត្តបាននោះទេតួស្រីថាត្រូវឲ អើក៏ជិះមនុស្សដែលលុបផ្ទះឲ្យលោកញាយរបស់ខ្ញុំដែរតែតែធ្វើបាបខ្ញុំនៅខាងក្រោយខ្នងມັນស្មោះនោះទេមនុស្សម្នាក់ទាំងអស់សុទ្ធតែມັນស្មោះសុទ្ធតែដូចគ្នាលោកក៏ជាមនុស្សដែរបើក៏ជាដូចពួកគេអញ្ចឹងឯងហេមិនយល់អញ្ចឹងមិនត្រូវជួបប្រុសក្បត់មួយមួយមើលថាប្រុសទាំងអស់សុទ្ធតែក្បត់មិនកើតអត់ទៅទៅឯងមាន admin មួយដែរនៅស្មោះអើឲ្យតួប្រុសលឺអញ្ចឹងទៅក៏ចូលទៅវិញថាមិនចောက်នាងមិនមែនជាមនុស្សទេចောက်តួស្រីនៅវិញនឹងក៏បានឈឺជាងតែហើយបានប្រាប់ នោះញយខ្ទេចតែម្ដងណាដឹងសវងឲ្យនោះស្មានតែគ្រាន់បានតែពួកគ្នាចុះឡើងចុះឡើងនឹងញយហើយនោះទៅអង្គុយលើក្អៃបាក់ជើងជ្រងតែម្ដងអូយស្មាស់គេមិនតិចអីខ្លួនជាស្រីផងសវងបាក់ជើងជ្រងចឹងហើយទូប្រុសទៅវិញក៏ចាត់បានតាមទៀតខើញទូស្រីសវងបោកក្បាលដីចឹងហើយនោះអត់មានបានបញ្ហាបញ្ហាមកលើកទេយកចង្អល់ដៃមកកេះឲ្យសួរថាណែករកឡើងករកឡើងបើមិនករកតិចញុំតើវិញហ្នឹងណានាងបឡំឬក៏នាងបឡំគេអាហីក៏ចាត់បាន អកគំរៀមទួស្រីថាបានងនៅតែធ្វើពុតទៀតខ្ញុំដ่าចឹងហើយបើទោះជានាងស្លាប់ក៏យ៉ាងម៉េចខ្ញុំអត់បាក់បន់មួយខ្ញុំឯណាចូលឡើងចូលឡើងអត់ឃើញទួស្រីកំរាមតាល់ឯសោះដឹងធ្វើម៉េចទៀតមានតែអ៊ីវតឡប់ទៅផ្ទះវិញនឹងឯងពួកគេគឺជាទួប្រុសមាត់រឹងក៏មិនតែប្រកបជាចិត្តទន់ចិត្តល្អនឹងឯងអ៊ីវបណ្ដាលហ្នឹងក៏ហៅទួស្រីបណ្ដាលក្រោកឡើងក្រោកឡើងក៏ធ្វើអ៊ីចឹងខ្ញុំធ្ងន់ខ្លាំងណាស់ហើយសាច់រឿងរបស់យើងនៅក្នុងភាគទី2ហ្នឹងក៏ស្លេសតែត្រឹមហ្នឹងទៅគឺស្លេសយ៉ាងស្វិតតែម្ដងគឺទួប្រុសហ្នឹងបានតែអ៊ីវទួស្រី ហើយអំពូលនៅតាមផ្លូវក៏ចាប់តាមផ្លូវដោយឯឯនៃសត្វវិតមົນធម្មពលរបស់ទួស្រីនឹងអូខេអរគុណច្រើនសង្ឃឹមថាអ្នកទាំងអស់គ្នានឹងពេញចិត្តជាមួយនឹងការស្រាវជ្រាវសង្ខេបសាច់រឿងមួយនេះហើយយើងនឹងជួបគ្នានៅក្នុងភាគទី3បន្តបន្តទៀត completes ជួយ like ជួយ share និង subscribe channel របស់ខ្ញុំម្នាក់មួយផងអរគុណច្រើនជួបគ្នានៅភាគទី3